បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងកីឡាករនីកម្ពុជាគឺស្រួង PV បានឈ្នះត្រឹមមេដាយសម្រាប់ទៅក្នុងការប្រកួតកីឡាស្នូកឃើកម្រិតពិភពលោកនៅប្រទេសតូគីបន្ទាប់ពីអ្នកស្រីបានប្រកួតចាញ់កីឡាករនីរបស់ប្រទេសជប៉ុនកីឡាករនីស្នូកឃើនិងបេជាជម្រើសជាតិកម្ពុជាស្រួង PV បានបញ្ចប់បេសកកម្មក្នុងការប្រកួតកីឡាបេជាជ្រើសរើសជើងឯកពិភពលោក World Championship Lady លើកទី8នៅទីក្រុងអ៊ីស្មីប្រទេសតូគីហើយដោយទទួលបានមេដាយសម្រិទ្ធស្ទួនជាមួយនឹងកីឡាករនីម្ចាស់ផ្ទះតូគីក្រោយបរាជ័យក្នុងវគ្គប្រកណ្ដាលផ្ដាច់ព្រ័ត្រដូចគ្នាកាលពីល្ងាចមិញនេះសម្រាប់បេសកកម្មមួយនេះស្រួង PV បានឆ្លងកាត់ការប្រកួតចំនួន5លើកដោយក្នុងនោះគឺវគ្គជម្រុះក្នុង Pool A គឺបានយកឈ្នះ3ប្រកួតជាប់គ្នារួមមានឈ្នះកីឡាករនីជប៉ុនគឺដោយលទ្ធផល25ទល់នឹង24ពិន្ទុឈ្នះកីឡាករនីអាឡម៉ង់25ទល់នឹង11ពិន្ទុនិងឈ្នះកីឡាករនីដាណាម៉ាក់25ទល់នឹង7ពិន្ទុមុននឹងបន្តឈ្នះកីឡាករនីកូឡុំប៊ីក្នុងវគ្គ8អ្នកចុងក្រោយដោយលទ្ធផលគឺ30ទល់នឹង16ពិន្ទុប៉ុន្តែគូឲ្យស្ដាយ PV បានបរាជ័យក្រោមធ្វើដៃកីឡាករនីជប៉ុនអូរីហ៊ីដាវិញក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដែលនាំឲ្យនាងទទួលបានត្រឹមមេដាយសំរិទ្ធមួយគ្រឿងទៅវិញដោយឡែកមេដាយឡែកម្ចាស់មេដាយមាសបានធ្លាក់ទៅលើកណ្ដាប់ដៃកីឡាករនីហូឡង់ដែលមានឈ្មោះថាសេសាក្រោយយកឈ្នះកីឡាករនីជប៉ុនអូរីហ៊ីដាដោយលទ្ធផលគឺ30ទល់នឹង24ពិន្ទុនៅវគ្គផ្ដាច់ព្រ័ត្រកាលពីយប់មិញនេះគ្រាដែលមេដាយប្រាក់បានទៅលើកីឡាករនីជប៉ុនរីឯមេដាយសម្រាប់ស្ទួនមួយគ្រឿងទៀតគឺបានទៅលើកីឡាករនីម្ចាស់ផ្ទះតូគីដែលមានឈ្មោះថា Golson ក្រោយប្រកួតចាញ់កីឡាករនីរបស់ Holong Sesa ដោយពិន្ទុគឺ30ទល់នឹង20កាលពីវគ្គប្រកណ្ដាលផ្ដាច់ព្រ័ត្រដោយកីឡាករនីស្រួងភាវីដែរយ៉ាងណាមិញការដណ្ដើមបានមេដាយសម្រាប់ដោយកីឡាករនីមានស្រុកកំណើតនៅខេត្តត្បូងឃ្មុំស្រួងភាវីគឺជាជោគជ័យថ្មីមួយទៀតសម្រាប់កម្ពុជាជាមួយនឹងប្រភេទកីឡាស្នូកឃើនិងប៊ីយ៉ាដែលទៅបង្កើតសហព័ន្ធបានចិត្តតែ2ខែប៉ុណ្ណោះអ្វីដែលគួរឲ្យកត់សម្គាល់នាងបានជួបឈ្នះកីឡាករនីជើងខ្លាំងអាស៊ីនិងអឺរ៉ុបជាច្រើនដែលបង្កឲ្យមានការភ្ញាក់ផ្អើលពីសំណាក់អ្នកនិយមលេងកីឡាស្នូកឃើទូទាំងពិភពលោកជាមួយនឹងសមិទ្ធផលនេះដែរយោងតាមប្រកាសអន្តរក្រសួង PV ក៏នឹងទទួលបានប្រាក់រង្វាន់លើកទឹកចិត្តចំនួន64លានរៀលពីរាជរដ្ឋាភិបាលកម្ពុជាផងដែរបាទក៏សូមបញ្ជាក់ជូនផងដែរថាការប្រកួតវគ្គសន្សំពិន្ទុក្នុង Pool A នៃព្រឹត្តិការណ៍ពានរង្វាន់ Snooker លំដាប់ពិភពលោកនៅប្រទេសតូគីកីឡាករនីស្រួង PV បានយកឈ្នះកីឡាករនីជប៉ុនទាំងប្រព័ន្ធរត់ហើយនៅក្នុងលទ្ធផលពិន្ទុគឺ25ទល់នឹង24តែចូលដល់វគ្គប្រកណ្ដាលផ្ដាច់ព្រ័ត្រដែលត្រូវជួបកីឡាករនីជើងខ្លាំងជប៉ុននេះដដែលកីឡាករនីរបស់កម្ពុជាស្រួង PV គឺបានបរាជ័យទៅវិញដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយសិទ្ធិពុកតិចណូឡូជី